ន្លែងព័ត៌មានជាបន្តនេះផងដែរគឺនៅទីស្នាក់ការអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដស៍គឺបានធ្វើការបើកនៅកិច្ចប្រជុំអន្តរក្រសួងដើម្បីពិនិត្យពិភាក្សាជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធទៅលើកិច្ចការសម្របសម្រួលការគ្រប់គ្រងក៏ដូចជាការអនុវត្តនៅគម្រោងជំនួយនិងការចូលរួមចំណែករបស់រាជរដ្ឋាភិបាលនៅព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2016នេះក្នុងគម្រោងប្រយុទ្ធនឹងជំងឺអេដស៍របេងនិងគ្រុនចាញ់សម្រាប់រយៈពេល2ឆ្នាំ2018ដល់ឆ្នាំ2020និងរៀបចំផែនការវិនិយោគ3ឆ្នាំរួមកលសម្រាប់ឆ្នាំ2017ដល់ឆ្នាំ2019ក្នុងការប្រយុទ្ធនិងឆ្លើយតបទៅនឹងជំងឺអេដស៍មូលនិធិសកលគ្រោងផ្ដល់ជំនួយថវិកាចំនួន98លានដុល្លារសហរដ្ឋអាមេរិកដល់ព្រះរាជាណាចក្រកម្ពុជាដើម្បីបន្តគម្រោងផែនការប្រយុទ្ធនឹងជំងឺអេដស៍របេងនិងគ្រុនចាញ់សម្រាប់រយៈពេល3ឆ្នាំពីឆ្នាំ2018ដល់ឆ្នាំ2020បន្ថែមលើជំនួយហិរញ្ញវត្ថុពីខាងមូលនិធិសកលរាជរដ្ឋាភិបាលក៏បានចូលរួមចំណាយជាថវិការ៉ាប់រងចំណាយទិញឱសថប្រឆាំងមេរោគអេដស៍ឲ្យគ្រងទទួលបន្ទុកចំណាយសម្រាប់បុគ្គលិកកិច្ចសន្យាដែលបំពេញការងារនៅក្នុងគម្រោងប្រយុទ្ធនឹងជំងឺទាំង3ចំនួនថវិកាមូលនិធិសកលដែលត្រូវបានកាត់ចេញឲ្យប្រគល់បន្ទុកចំណាយផ្នែកនេះមកជាកញ្ចប់ចំណាយរបស់រាជរដ្ឋាភិបាលវិញក្រោយពីបានផ្លាស់ប្ដូរមតិរួចមកអង្គប្រជុំបានសម្រេចអំពីបេក្ខភាពប្រធានគណៈកម្មាធិការសម្របសម្រួលមូលនិធិសកលសម្រាប់ឆ្នាំ2018-2020និងស្នើសុំសេចក្តីសម្រេចពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឲ្យបន្តគាំទ្រធនធានមនុស្សនិងចូលរួមទិញឱសថប្រឆាំងមេរោគអេដស៍សម្រាប់រយៈពេលខាងលើតែអាចចាត់ជាថវិកាបដិភាគរបស់រាជរដ្ឋាភិបាលសម្រាប់ជំនួយមូលនិធិសកលអាដាមទេស្រតមន្ត្រីអៀងម៉ូលីប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងនឹងជំងឺអេដស៍និងជាប្រធានគណៈកម្មាធិការសម្របសម្រួលមូលនិធិសកលកម្ពុជាបានថ្លែងអំណរគុណដល់ឯកឧត្តមតំណាងក្រសួងទាំង3ដែលបានចូលរួមមតិយ៉ាងផុសផុលធ្វើឲ្យអង្គប្រជុំទទួលបានលទ្ធផលគួរជាទីទុកចិត្ត។